ស្ម័គ្រក្រុមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោបានចូលរួមសហការក្នុងយុទ្ធនាការចាក់វ៉ាក់សាំងកូវីដ19ជូនបងប្អូនប្រជាពលរដ្ឋដែលមានអាយុ60ឆ្នាំឡើងទៅនេះជាការសម្ដែងយកចិត្តទុកដាក់ដល់កពងខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលើសុខភាពប្រជាជនកម្ពុជាទូទាំងរាជធានីភ្នំពេញតាមបណ្ដាមន្ទីរសុខាភិបាលតាមខណ្ឌនីមួយៗសម្រាប់បដិសេវាជូនបងប្អូនប្រជាពលរដ្ឋ សូមបញ្ជាក់ថាក្នុងការទទួលបានវ៉ាក់សាំងនឹងចាប់ផ្ដើមធ្វើនៅថ្ងៃទី23ខែមីនាឆ្នាំ2021នេះតទៅក្នុងរយៈពេល2សប្តាហ៍សូមបញ្ជាក់ថារហូតដល់វេលាម៉ោង9:50នាទីព្រឹកនៅថ្ងៃទី23ខែមីនាឆ្នាំ2021កម្ពុជាយើងរកឃើញករណីជំងឺ COVID-19 សរុបចំនួន35អ្នកឆ្លងក្នុងសហគមន៍33អ្នកនិងនាំចូលចំនួន2អ្នកមានជាសះស្បើយចំនួន32អ្នក បច្ចុប្បន្នចំនួនករណីជំងឺ Covid-19 សរុបកើនឡើងចំនួន1788នាក់ចំនួនសរុបប៉ែន783នាក់និងចំនួនជាសះស្បើយសរុបចំនួន999នាក់និងស្លាប់ថ្មីម្នាក់សរុបចំនួន5នាក់ដល់ដែលមេគុងឡែនបដំជីវិតរីករាយនិងជោគជ័យនៅទីនេះថោប1ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក sketcher <Gãi> ម៉ាកស្បែកជើងលេខ3របស់สหរដ្ឋអាមេរិកខ្ញុំស្រឡាញ់ sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ